ចាជំរាបសួរនិងសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតវៀតណាមចឹងសម្រាប់ថ្ងៃនេះចាខាងបងប្អូនក៏មានលេខតម្រុយល្អល្អនិងតម្រុយឆ្នោតច្បាស់ច្បាស់ដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនកូនសិស្សទាំងអស់គ្នាយកទៅលេងនឹងសងសំណាងផងដែរចឹងសម្រាប់លេខដែលបងប្អូនឲ្យទៅលេងនេះឲ្យលេខតូច3គ្រាប់សម្រាប់លេខធំបងឲ្យ2គ្រាប់ចាលេខ A B C D លេខម៉ោង4និងម៉ោង6ចាពុកម៉ែបងប្អូនអាចកត់យកទៅសងសំណាងទាំងអស់គ្នាបានហើយសម្រាប់ការពីម្សិលមិញនេះចាកូនសិស្សបងប្អូនស្ដាយខ្លាំងមែនតើចាបងអូនឲ្យបុក36វាមកចេញ35ចាស៊ីមួយគ្រាប់សម្រាប់ការពីម្សិលមិញថ្ងៃទី20ចាហើយបើសិនជាពុកម៉ែបងប្អូនកូនសិស្សដែលចង់បានលេខបុកមួយគ្រាប់ចាលេងពីប៉ុស្តិ៍ BC បែបនេះចាពុកម៉ែបងប្អូនអាចទាក់ទងមកខាងបងបានបងអូនមិនឲ្យពុកម៉ែបងប្អូនខកបំណងទេចាក្នុងថ្ងៃទី21នេះចាប់បងអូនមិនឲ្យពុកម៉ែបងប្អូនស៊ីមួយគ្រាប់ដោយការពីម្សិលមិញទេចាប់បងអូនឲ្យចូលចំតែម្ដងអញ្ចឹងពុកម៉ែបងប្អូនដែលកូនសិស្សចង់បានលេខបុកមួយគ្រាប់បែបហ្នឹងពុកម៉ែបងប្អូនអាចឆាតមកខាងបងអូនផ្ទាល់បានចាតាមរយៈ account Facebook បងប្អូនផ្ទាល់ឈ្មោះតាកំប៉ោងឆ្នោតយួនចាគ្រាន់តែពុកម៉ែបងប្អូនវាយតាកំប៉ោងឆ្នោតយួនចាតាកំប៉ោងដកឃ្លាឆ្នោតយួននឹងឃើញ logo account Facebook បងប្អូនបែបហ្នឹងណាហើយនឹងមានលេខទូរស័ព្ទបងប្អូនមួយខ្សែផងដែរសម្រាប់លេខទូរស័ព្ទបងប្អូន096 3483 197ចាអញ្ចឹងពុកម៉ែបងប្អូនអាចទាក់ទងមកតាម account Facebook បងប្អូនគ្រាន់តែឆាតមកអ្នកគ្រូទិញលេខចាបងប្អូននឹងផ្ញើពុកម៉ែបងប្អូនហើយសម្រាប់លេខខាងបងប្អូនបងមិនមែនទៀមទាសគុណមុនពីពុកម៉ែបងប្អូននេះទេចាបងឲ្យលេខទៅចាក់ត្រូវហើយបានបងសុំសគុណតាមក្រោយសម្រាប់សគុណក៏មិនថ្លៃដែរត្រឹមតែ120,000រៀលបុកមួយគ្រាប់លេខតូចលេងពីប៉ុស្តិ៍ BC ចាធានា100%សម្រាប់ក្នុងថ្ងៃទី21នេះចាបងអូនមានលេខច្បាស់លេខល្អចាបើលេខមិនច្បាស់លេខមិនល្អក៏បងអូនមិនហ៊ានធានាឲ្យកូនសិស្សទាំងអស់គ្នាយកទៅចាក់យកទៅសងសំណាងដែរអញ្ចឹងសម្រាប់កូនសិស្សដែលចង់បានលេខមួយគ្រាប់លេងពីប៉ុស្តិ៍ BC ចាក់ត្រង់ធានា100%ដឹងតែបុកយកលុយមេបានតែម្ដងពុកម៉ែបងប្អូនអាចទាក់ទងមកតាកំប៉ុងឆ្នោតយួនបានចាកុំភ្លេចចំណាំលេខទូរស័ព្ទបងប្អូនចាមួយខ្សែហ្នឹងណាលេខទូរស័ព្ទបងប្អូនមានតែមួយខ្សែហ្នឹងទេហើយពុកម៉ែបងប្អូនទាក់ទងឬក៏អាចចូលឆាតមកខាងបងប្អូនបានសម្រាប់ក្នុងថ្ងៃទី21នេះបងអូនដូចបងអូននិយាយចឹងបងអូនហ៊ានធានាពុកម៉ែបងប្អូនមិនឲ្យខកបំណងទេចាហើយបងអូនមានអីច្រើនទេថ្ងៃនេះបងអូនមានតែប៉ុណ្ណឹងដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនអរគ្នាយកទៅលេងនឹងសងសំណាងហើយពុកម៉ែបងប្អូនណាកុំភ្លេចជួយចុចមេដៃនិង share comment 168ពុកម៉ែបងប្អូននឹងទទួលបានហេងទទួលបានលៀបជាប្រចាំថ្ងៃតែម្ដងសម្រាប់ក្នុងថ្ងៃនេះអញ្ចឹងបងអូនមានអីច្រើនទេបងអូនអរគុណក៏សូមជម្រាបលា។